ើចំនួននៃកំតិចភ្លើងរឿងព្រំដែនចិននិងឥណ្ឌាអាចនឹងឆេះធំដែរឬទេការប៉ះទង្គិចគ្នារវាងទាហានឥណ្ឌានិងចិនត្រូវបានប្រតិកម្មពីសហរដ្ឋអាមេរិកដែលលើកទឹកចិត្តឲ្យប្រទេសទាំងពីរធ្វើការដោះស្រាយបញ្ហាចំនួនព្រំដែនរវាងគ្នាដោយផ្អែកលើអ្វីដែលមានស្រាប់ឥណ្ឌាបានចោទថាចិនព្យាយាមចង់ឲ្យមានការប្រែប្រួលនៅអ្វីដែលកំពុងមានស្រាប់ដែលព្រឹត្តិការណ៍នោះហើយបាននាំឲ្យមានការប៉ះទង្គិចគ្នាដោយការប្រើដៃនិងដៃរវាងក្រុមទាហានល្បាតទាំងពីរក្នុងតំបន់ព្រំដែនដើម្បីដោះស្រាយបញ្ហាចំនួនចោតប្រកាន់នៅការរំលោភដាក់ព្រំដែនគ្នាទៅវិញទៅមកឥណ្ឌាបានចាត់ទុកថាតំបន់តាវ៉ាងដែលមានកម្លាំងប៉ះទង្គិចគ្នាកាលពីថ្ងៃទី9ធ្នូឆ្នាំ2022គឺជាទឹកដីនៃរដ្ឋភាគឦសានអរុណាចលប្រទេសប៉ុន្តែប្រទេសចិនបានចាត់ទុកថាជាទឹកដីនៃតំបន់ទីបេខាងត្បូង South Tibet មន្ត្រីសេដ្ឋវិមានអាមេរិកលោកស្រី Karine Jean-Pierre បានថ្លែងកាលពីថ្ងៃអង្គារទី13ធ្នូថាសហរដ្ឋអាមេរិកកំពុងតាមដានស្ថានភាពនោះយ៉ាងដិតដល់និងថាសហរដ្ឋអាមេរិកលើកទឹកចិត្តឥណ្ឌានិងចិនប្រើប្រាស់បណ្ដាញដែលមានស្រាប់ដើម្បីពិភាក្សាអំពីបញ្ហាព្រំដែនដែលមានចំនួននោះការប៉ះទង្គិចគ្នាដោយការប្រើដៃនឹងដៃដោយទាហានទាំងពីរដែលបានដើរល្បាតនោះមានទាហានឥណ្ឌា6នាក់បានរងរបួសស្រាលមន្ត្រីយោធាឥណ្ឌាបាននិយាយថាមានទាហានចិនបានចូលមកជិតតំបន់ក្បែរខ្សែបន្ទាត់ Line of Actual Control ឬខ្សែនៃការត្រួតពិនិត្យពិតប្រាកដដែលជាខ្សែនៃចំណុចព្រំដែនបច្ចុប្បន្នមន្ត្រីយោធាឥណ្ឌាបាននិយាយថាយោងតាមកិច្ចព្រមព្រៀងរវាងឥណ្ឌានិងចិននោះគឺគេមិនអនុញ្ញាតឲ្យភាគីណាមួយធ្វើការល្បាតនៅក្នុងចំណុចដែលហាមឃាត់នោះឡើយឥណ្ឌាបានចោទថាចិនព្យាយាមចង់ឲ្យមានការប្រែប្រួលនៅអ្វីដែលកំពុងមានស្រាប់និងបញ្ជាក់ថាបន្ទាប់មកប្រទេសឥណ្ឌាបានធ្វើការឆ្លើយតបទៅវិញដោយសមស្របដោយបង្ខំឲ្យទាហានចិនទាំងនោះត្រូវធ្វើការដកចេញពីកន្លែងតំបន់ព្រំដែនដែលហាមឃាត់សក្តិរេការបានបន្តថាក្រោយការប៉ះទង្គិចគ្នានោះមកភាគីទាំងសងខាងក៏បានប្រញាប់រំសាយកម្លាំងរៀងៗខ្លួនចាក់ចេញពីទីនោះភ្លាមមន្ត្រីសេដ្ឋវិមានលោកស្រី Karine Jean-Pierre បាននិយាយថាសហរដ្ឋអាមេរិករីករាយណាស់ដែលឮថាភាគីទាំងពីរបានប្រញាប់រំសាយកម្លាំងចាក់ចេញពីកន្លែងកើតហេតុនោះរៀងៗខ្លួនមន្ត្រីសេដ្ឋវិមានបានស្នើឲ្យភាគីទាំងពីរបន្តដោះស្រាយគ្នាតាមយន្តការដែលមានស្រាប់ការប៉ះទង្គិចគ្នាតាមបណ្ដោយព្រំដែនកាលពីថ្ងៃទី9ធ្នូនោះបានតម្រូវឲ្យរដ្ឋមន្ត្រីការបរទេសឥណ្ឌាលោករាជនាថសិង្ហត្រូវទៅបំភ្លឺប្រាប់សភាជាតិឥណ្ឌាជំវិញមូលហេតុដែលបានកើតឡើងរដ្ឋមន្ត្រីក្រសួងការបរទេសឥណ្ឌាបានប្រាប់សភាឥណ្ឌាជំវិញការប៉ះទង្គិចគ្នាក្នុងតំបន់តាវ៉ាងនិងស្ថានភាពព្រំដែនឥណ្ឌាចិនបច្ចុប្បន្នលោកបានថ្លែងថាកាលពីថ្ងៃអង្គារកងទ័ពឥណ្ឌាបានការពារយ៉ាងក្លាហានប្រឆាំងនឹងការឈ្លានពានរបស់ចិនក្នុងអំឡុងពេលប៉ះទង្គិចគ្នានោះ
លោករដ្ឋមន្ត្រីការបរទេសឥណ្ឌាបានប្រាប់សភាឥណ្ឌាទៀតថាក្នុងការប៉ះទង្គិចគ្នានោះគ្មានទាហានឥណ្ឌាណាម្នាក់ត្រូវបានសម្លាប់ឬរងរបួសធ្ងន់ធ្ងរនោះទេលោកបញ្ជាក់ថារដ្ឋាភិបាលឥណ្ឌាបានយកបញ្ហានេះធ្វើការតាក់ទងគ្នាជាមួយនឹងអាជ្ញាធរចិនតាមរយៈបណ្ដាញការទូតហើយរដ្ឋមន្ត្រីការបរទេសឥណ្ឌាបាននិយាយទៀតថាគេបានស្នើដល់ភាគីចិនសូមឲ្យបញ្ឈប់សកម្មភាពបែបនេះនិងរក្សាសន្តិភាពនិងភាពស្ងប់ស្ងាត់នៅតាមតំបន់ព្រំដែនលោករដ្ឋមន្ត្រីការបរទេសដដែលថែមទាំងបានអះអាងប្រាប់សភាឥណ្ឌាទៀតថាកងកម្លាំងប្រដាប់អាវុធឥណ្ឌាមានសមត្ថភាពការពារទឹកដីឥណ្ឌាបានយ៉ាងពេញលេញនឹងថាកងទ័ពបានត្រៀមលក្ខណៈរួចជាស្រេចក្នុងការបញ្ឈប់អំពើប៉ុនប៉ងណាដែលចង់រំលោភបំពាននៅតាមតំបន់ព្រំដែននោះក្នុងការថ្លែងចំពោះមុខសភាជាតិឥណ្ឌានោះទៀតរដ្ឋមន្ត្រីក្រសួងការបរទេសឥណ្ឌាបានប្រាប់សភាថែមទៀតនៅការបដិញ្ញាការពារបូរណភាពទឹកដីឥណ្ឌានិងបដិញ្ញាការរារាំងរាល់ការប៉ុនប៉ងទាំងឡាយណាដែលចង់បង្កហេតុការណ៍នៅលើទឹកដីរបស់ឥណ្ឌានោះលោកបានស្នើសភាឥណ្ឌាទាំងមូលសូមរួមគ្នាក្នុងការគាំទ្រដល់ទាហានរបស់លោកក្នុងកិច្ចខិតខំប្រឹងប្រែងដ៏ក្លាហានរបស់ពួកគេដើម្បីការពារទឹកដីឥណ្ឌាពីភាគីនៃប្រទេសចិនវិញមន្ត្រីនាំពាក្យក្រសួងការបរទេសបានថ្លែងថាគេសង្ឃឹមថាឥណ្ឌានឹងធ្វើកិច្ចការជាមួយចិនដើម្បីដោះស្រាយបញ្ហារឿងចំនួនព្រំដែនមន្ត្រីនាំពាក្យចិនលោកវ៉ាវិនវិនបានប្រាប់បណ្ដាញសារព័ត៌មានថាស្ថានភាពនៅតាមបណ្ដោយព្រំដែនរវាងចិននិងឥណ្ឌាមានសភាពនឹងនៅជាធម្មតាទេជាមនោជាពុជា中印边境局势总体平稳មន្ត្រីនាំពាក្យក្រសួងការបរទេសចិនលោកវ៉ាងវិនវិនបានថ្លែងថាអ្វីដែលយើងបានដឹងមកដល់ពេលនេះតំបន់ព្រំដែនចិនឥណ្ឌានៅមានស្ថិរភាពជាទូទៅទេលោកថាភាគីទាំងពីរបានរក្សានៅទំនាក់ទំនងគ្នាដោយរលូនល្អលើបញ្ហាទំនាក់ទំនងព្រំដែនតាមរយៈយន្តការយោធានិងការទូតមន្ត្រីក្រសួងការបរទេសចិនបានថ្លែងបន្តថាគេសង្ឃឹមថាភាគីឥណ្ឌានឹងធ្វើកិច្ចការជាមួយចិនក្នុងទិសដៅដូចគ្នាដោយផ្ដល់នូវការយល់រួមគ្នាដ៏សំខាន់ក្នុងភាពស្មោះត្រង់ដែលមេដឹកនាំនៃប្រទេសទាំងពីរធ្លាប់បានធ្វើជាមួយគ្នាក្នុងស្មារតីនៃកិច្ចព្រមព្រៀងដែលពាក់ព័ន្ធចុះហត្ថលេខាដោយភាគីទាំងពីរនឹងរួមគ្នារក្សាសន្តិភាពនិងភាពស្ងៀមស្ងាត់ក្នុងតំបន់ព្រំដែនប្រទេសចិននិងឥណ្ឌាគឺជាប្រទេសដែលមានព្រំដែនរួមគ្នាប្រវែង3488គីឡូម៉ែត្រប៉ុន្តែព្រំដែននៃប្រទេសទាំងពីរមិនទាន់ក្លាយជាព្រំដែនសន្តិភាពរវាងគ្នានឹងគ្នានោះឡើយផ្លូវពិតប្រាកដនៃព្រំដែនដែលកន្លែងខ្លះមានកម្ពស់ជាង4000ម៉ែត្រពីកម្ពស់នីវ៉ូទឹកសមុទ្រមិនដែលត្រូវបានគេកំណត់ព្រំដែនពិតប្រាកដនោះឡើយទឹកដីនៃរដ្ឋធំៗរបស់ឥណ្ឌាយ៉ាងហោចមួយចំនួនគឺជាខេត្តដែលជាប់នឹងព្រំដែនរបស់ចិនដែលរួមមានរដ្ឋចាមូកាស្មៀររដ្ឋសិក្គីមរដ្ឋឧត្តរខណ្ឌរដ្ឋហ៊ីម៉ាឆលប្រដេសនិងរដ្ឋអរុណាឆលប្រដេសច
ំនួនទឹកដីរវាងប្រទេសទាំងពីរតែងកើតមាននិងបានបង្កគ្រោះថ្នាក់ដល់ភាគីទាំងសងខាងកាលពីខែមិថុនាឆ្នាំ2020ព្រឹត្តិការណ៍ជំនួសរវាងទាហានចិននិងឥណ្ឌាដោយការប្រើកណ្ដាប់ដៃដោះស្រាយបញ្ហាបានធ្វើឲ្យមានទាហានឥណ្ឌាស្លាប់20នាក់និងមានទាហានចិនស្លាប់ចំនួន4នាក់ភាគីទាំងពីរត្រូវគេរាយការណ៍ថាបានបញ្ជូនទាហានរាប់ពាន់នាក់រៀងរៀងខ្លួនទៅពង្រឹងនៅតំបន់ព្រំដែនក្រោយមានហេតុការណ៍ដែលកើតឡើងនោះមកកំទេចភ្លើងដ៏តូចនៃបញ្ហាព្រំដែនរវាងចិននិងឥណ្ឌានឹងអាចក្លាយជារឿងធំបានបើសិនជាមិនមានការដោះស្រាយនោះទេខណៈដែលពិភពលោកនាពេលនេះនៅមិនទាន់អាចដោះស្រាយបំបត្តិឬបន្ធូរបន្ថយបាននៅភាពតានតឹងមួយចំនួនដែលកំពុងមានក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកនិងថែមទាំងការមិនអាចបញ្ចប់សង្គ្រាមអ៊ុយក្រែននិងរុស្ស៊ីនោះបានឡើយ។